រៃមិត្តជាទីមេត្រីអ្នកណាធ្វើຈັດបានម្ដាយឪពុកមុខមើលមុខកូនៗជាទីស្រឡាញ់ជាលើកចុងក្រោយពោពេញដោយក្តីសោកសងវិញការពីយុបថ្ងៃទី11តុល្លារកន្លងទៅនេះសាកសពជនរងគ្រោះដែលជាក្មេងៗត្រូវបានបោជិះនៅក្រោមរូបភាពមួយដ៏サインឈ្មោះផ្សាយជាទីបំផុតសម្រាប់គ្រូសាស្របនិងប្រជាជនស្ទើតទាំងពិភពលោកមានការរំជួលចិត្ត ហេតុការបាញ់រះទៅលើសាលាបង្រៀនក្មេងៗមួយកន្លែងនៅក្នុងខេត្តណងប៊ូលឡាំភូប្រទេសថៃជាហេតុការដែលធ្វើឲ្យដាក់ជាប់នៅរូបភាពសោកសៅជាខ្លាំងសម្រាប់មហាជនស្ទើរគ្រប់ប្រទេសព្រោះមានចំនួនក្មេងតូចៗជាច្រើនបានស្លាប់ដែលជូនរងគ្រោះសរុបមានចំនួនដល់ទៅ39អ្នកឯណោះបូករួមទាំងកូនក្នុងផ្ទៃរបស់ស្ត្រីដែលជាគ្រូបង្រៀន ងែកមកមើលពិធីបូជាសពរបស់ក្មេងៗរោគអវ័យព្រាបតឹមពំបានឡើយពិតជាមានទុក្ខសោកស្ត្រៃខ្លាំងណាស់សាច់ញាតិបងប្អូនជាពិសេសឪពុកម្តាយដែលទៅចូលរួមមើលមុខសពកូនជាលើកចុងក្រោយយំទុនដៃទុនជើងរោគអវ័យព្រាបតឹមពំបានឡើយនៅពេលដែលកូនកូនដែលនៅតូចខ្លាំងមែនតើមិនគួរណាមកជួបរឿងអកុសលបែបនេះស្លាប់ទាំងមិនតនដឹងអីចាកាលពីម្សិលមិញនេះ សពខ្មែងខ្មែងក៏ដូចជាអ្នកគ្រូបងរៀនដែលបានស្លាប់ក្នុងសតនេតកម្មបានប្រហាចំនួនមនុស្ស39នាក់បានស្លាប់គឺបោជាសពមានការចូលរួមពីសាច់ញាតិបងប្អូនក៏ដូចជាប្រជាពលរដ្ឋជាច្រើនហើយតត្តភាពពិតជាសោកសង្រេងរោគអវ័យព្រីប្ដឹមពំបានលាយឪពុកម្ដាយចូលរួមនោះគឺគាត់យំសោកលងទុនខ្លួនអស់ហើយការដែលបានមើលមុខកូនជាលើកចុងក្រោយលាគ្នាថ្ងៃត្រឡប់ទៀត ការកាននេះល្បីខ្លាំងមែនតើມັນត្រឹមតែនៅប្រទេសថៃប្រទេសឯនេះនោះទេស្ទើរតែជុំវិញពិភពលោកបានចោះផ្សាយនៅព័ត៌មានដ៏រន្ធត់នេះចា៎អរគុណបងប្អូនទាំងអស់គ្នាតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា